ខ្ញុំសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែបើកស្ដាប់នៅការផ្សាយរបស់វិទ្យុ VAYO ដែលផ្សាយចេញតាមរយៈប្រេកង់ 105.5 ពីរាជធានីភ្នំពេញនិងផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុប្រេកង់ 102.5 ខេត្តបាត់ដំបងនិងខេត្តសៀមរាបដែលមានប្រេកង់ដូចគ្នាគឺ83 FM កម្មវិធីព័ត៌មានរយៈពេល 1ម៉ោងពេញនឹងផ្ដល់ជូនលោកអ្នកនាងនៅព័ត៌មានជាតិអន្តរជាតិនិងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតដូច្នេះមុននឹងជូនព័ត៌
ប្រាក់ត្រឹមរដ្ឋមន្ត្រីក្រសួងព័ត៌មានវិញចង់ឲ្យមានអ្នកកសែតសេដ្ឋកិច្ចនៅគ្រប់ស្ថាប័នព័ត៌មានដែលឡែកសាលាក្រុងទទួលស្គាល់ចន្លោះប្រហោងក្នុងការគ្រប់គ្រងបញ្ហារថយន្តធុនធំបើកចូលក្រុងរីឯព័ត៌មានអន្តរជាតិម៉ាឡេស៊ីនិងបណ្ដឹងជនជាតិកូរ៉េខាងជើងហាសិបនាក់ចេញពីប្រទេសរបស់ខ្លួនព័ត៌មានជាតិ ក្រុមហ៊ុនទូរស័ព្ទទាំងអស់ត្រូវបង្កើនបច្ចេកទេសកុំឲ្យអតិថិជនរបស់ខ្លួនអាចលុបចេញនៅសារជាសម្លេងក្នុងទូរស័ព្ទដៃដែលថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់មិនមែនជារបស់រដ្ឋតើនឹងអាចប៉ះពាល់ដល់សិទ្ធិរបស់បុគ្គលឯកជនដែរឬទេសម្រាប់អ្នកច្បាប់ថាអតិថិជនដែលមិនបានដាក់ខលធូនដែលមានន័យថាសារសម្លេងពេលរងចាំមិនមានអ្វីប៉ះពាល់នោះទេតែបើអតិថិជនដែលបានដាក់ខលធូនជាចម្រៀងការកំណត់នេះអាចនឹងឲ្
ត្រូវបង្កើនបច្ចេកទេសកុំឲ្យអតិថិជនរបស់ខ្លួនអាចលុបចេញបាននៅសារជាសម្លេងក្នុងទូរស័ព្ទដៃដែលរំលឹកថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់មិនមែនជារបស់រដ្ឋសូមបងប្អូនប្រជាពលរដ្ឋកុំយល់ច្រឡំដើម្បីអនុវត្តអនុសាសន៍នយោបាយរដ្ឋមន្ត្រីឲ្យបាន 100%ឬស៊ីមកាតខ្លះនៅមានចម្រៀងពេញនិយមនៅឡើយតើការកំណត់បែបនេះនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់បុគ្គលឯកជនដែរឬទេនៅពេលដែលអតិថិជនមិនចង់ស្ដាប់សារសម្លេងបែបនេះម្យ៉ាងការគិតថ្លៃសេវាភ្ជាប់ខលធូនដែលអតិថិជនភ្ជាប់គឺជាចម្រៀងទុយទៅវិញបែរជាជំនួសដោយសារសម្លេងដែលជាអនុសាសន៍របស់រដ្ឋាភិបាលតើក្រុមហ៊ុនទូរស័ព្ទដោះស្រាយយ៉ាងណាលើករណីនេះ សម្រាប់លោកមេធាវីសុកសំអឿនយល់ឃើញយ៉ាងដូចនេះថាប្រសិនបើអតិថិជនដែលមិនបានដាក់ខលធូនវាមិនមានអ្វីប៉ះពាល់នោះទេសម្រាប់សារសម្លេងនេះប៉ុន្តែបើអតិថិជនដែលគាត់ដាក់ខលធូនជាចម្រៀងនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ពួកគាត់ព្រោះដែលគាត់យើងអ្នកជាប់សេវាធម្មតាយើងអត់ខ្វល់យើងចម្រៀងអីចម្រៀងអីចឹងតែខ្ញុំគាត់នៅនេះអត់មានប៉ះពាល់ តែប្រសិនបើអ្នកទីចង់បានខលទុនផ្សេងហើយយើងត្រូវមានអាហ្នឹងមានវាប៉ះប៉ះសិទ្ធិសិទ្ធិនេះទៅប្រាប់អត់សិនមិនសិតរីភាពមិនតែយ៉ាងណាក៏ដោយការពីពេលថ្មីថ្មីនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានឲ្យដឹងថាលោកនឹងស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមកាត់បន្ថយការផ្សព្វផ្សាយពាក្យស្លោកមីក្រូហិរញ្ញវត្ថុជារបស់ឯកជនមិនមែនរបស់រដ្ឋទេដើម្បីកុំឲ្យប្រជាពលរដ្ឋធុញ
ផ្សាយពាក្យស្លោកខាងលើនេះត្រឹមមួយសប្តាហ៍ម្ដងឬមួយខែម្ដងវិញ តាក់ទងទៅនឹងព័ត៌មានជាបន្តទៀតយើងចាប់អារម្មណ៍ពីបញ្ហានយោបាយវិញម្ដងអតីតប្រធានគណៈបកសង្គ្រោះជាតិនោះគឺលោកសំរង្ស៊ីបានអះអាងថាការដែលលោកផ្ដល់គម្រូពាក្យស្លោកថ្មីដល់គណៈបកប្រឆាំងមួយនេះព្រោះចង់ជួយគណៈបកមួយនេះឲ្យឆ្លងផុតនៅក្របឧបសគ្គហើយទទួលបានជោគជ័យកន្លងទៅគណៈបកកាន់អំណាចបានគម្រាមចាត់វិធានការផ្លូវច្បាប់ទៅលើគណៈបកប្រឆាំងដែលបានប្រើនៅពាក្យស្លោកនយោបាយដូចមេឃុំបំរើបកដាក់មេឃុំប
Tom Rang Sis, now I can apart some crochet, pitcharna,
សម្រាប់ប្រើឃោសនារោគសម្លេងឆ្នោតនាពេលខាងមុខមានបីគឺទីមួយដោភាពខ្មៅងងឹតឧបទ្រពដាក់ពន្លឺព្រះអាទិត្យទីពីរដោគ្រួសារនិយមបពុនិយមនិងពុករលួយនិយមដាក់សមត្ថភាពនិយមនិងទីបីដោចៅរិទ្ធិបតីដាក់ប្រជាធិបតី តាមរយៈការបង្កើតពាក្យស្លោកនយោបាយថ្មីៗនេះលោកសំរងស៊ីបានចោទជាសំណួរថាបើយើងប្រើពាក្យស្លោកណាមួយដោយខាងក្រៅនេះតើគេនឹងរករឿងយើងនិងប្តឹងយើងទៀតទេអតីតប្រធានគណៈបកប្រឆាំងរូបនេះបានលើកឡើងនិងបង្ហោះសារនយោបាយជាថ្មីម្ដងទៀតនៅលើបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃទី13ខែមីនាម្សិលមិញថាដោយសារតែខ្ញុំនៅតែស្រឡាញ់ឧត្តមគតិសង្គ្រោះជាតិក្នុងបេះដូងរបស់ខ្ញុំខ្ញុំចង់ជួយគណៈបកសង្គ្រោះជាតិ ឲ្យឆ្លងផុតគ្រប់ឧបសគ្គហើយទទួលបានជោគជ័យទើបខ្ញុំបានស្នើពាក្យស្លោកថ្មីបីគូបញ្ជាក់ថាដោយសារពាក្យស្លោកជាសារនយោបាយដូមេឃុំបំរើប៉ដាក់មេឃុំបំរារីរបស់គណៈបកសង្គ្រោះជាតិដែលទៅនឹងចេញជាផ្លូវការកាលពីថ្ងៃទី2មីនាត្រូវបានគណៈបកប្រជាជនកម្ពុជាប្រតិកម្មដោយចាត់ថាបង្កប់នៅពាក្យញុះញង់និងប្រមាថដល់បេក្ខជននៃឃុំគណៈបករបស់ខ្លួន ទន្ទឹមនឹងនេះគណៈបកកណ្ដាលអំណាចបានស្នើឲ្យគណៈបកប្រឆាំងការតម្រូវខ្លឹមសារនេះជាបន្តមុននឹងគណៈបកប្រជាជនកម្ពុជាប្តឹងទៅតុលាការយ៉ាងណាក៏ដោយចោះពាក្យស្លោកដែលបានបង្កកំដៅនយោបាយយ៉ាងខ្លាំងនេះត្រូវបានគណៈបកសង្គ្រោះជាតិបង្ហាញចំហថាគ្មានការផ្លាស់ប្ដូរទេដោយអះអាងថាពាក្យស្លោកជាសារនយោបាយគ្មានចេតនាញុះញង់និងប្រមាថដោយការចោទប្រកាន់ពីគណៈបកកណ្ដាលអំណាចទី ចំណែកការស្នើដាក់ពាក្យស្លោកថ្មីចំនួន3ពីសំណាក់លោកសំរងស៊ីគណៈបកប្រឆាំងមួយនេះថានឹងយកទៅពិចារណាប៉ុន្តែមិនទាន់សម្រេចយ៉ាងណានោះទេគួរកត់សម្គាល់ថាបើទោះបីជាលោកសំរងស៊ីបានលាលែងពីប្រធានគណៈបកសង្គ្រោះជាតិក៏ពិតមែនប៉ុន្តែអតីតអ្នកនយោបាយដ៏មានឥទ្ធិពលរូបនេះនៅតែបន្តលូកដៃចូលគណៈបកសង្គ្រោះជាតិតាមរយៈសារនយោបាយផ្ដល់ជាគំនិតទស្សនៈឬជាសារវិប្រហាទៅដល់គណៈបកកណ្ដាលអំណាចនិងរដ្ឋាភិបាល អញ្ញាណគេមិនទាន់ដឹងថាសម្ដីរបស់លោកសំរងស៊ីនៅមានឥទ្ធិពលដល់គណៈបកសង្គ្រោះជាតិដោយការដែលលោកនៅជាប្រធានគណៈបកប្រឆាំងមួយនេះដែរឬយ៉ាងណា យើងមិនទាន់ទៅណាឆ្ងាយពីបញ្ហានយោបាយដោយតែបានដឹងហើយតកតងទៅនឹងពាក្យស្លោកដូមេឃុំបំរើប៉ដាក់មេឃុំបំរារីបានខ្លាចទៅជាការចំអកនោះគឺលោកសខេនឹងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាសារនេះគឺបានបាញ់ឆ្ពោះទៅរកគណៈបកប្រឆាំងដែលពាក់ព័ន្ធទៅនឹងពាក្យស្លោកលោកបានទម្លាយថាគណៈបកមួយនេះបានដកមេឃុំរបស់ខ្លួនចេញជាច្រើនរូបហើយក្រោមរូបភាពមិនបំរើកិច្ចការងាររបស់បកចេនសុជាតារីកាព័ត៌មាន នៅក្នុងឱកាសចូលបាយការដ្ឋានសង្សងផ្លូវជាតិលេខ61នាព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2015លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាប៉ុន្តែបញ្ហាអីចេះគាត់ថាអីចឹងគាត់ថាដកមេឃុំបំរើប៉ដាក់មេឃុំបំរើរាសដល់គាត់យ៉ាងម៉េចមេឃុំណាជំទប់ណាដែលគាត់ចាត់ទុកថាក្បត់គាត់មិនត្រឹងនឹងប៉គាត់គាត់ដកមួយគំនរនឹងខ្ញុំរដ្ឋមន្ត្រីមហាផ្ទៃខ្ញុំមិនដឹងព្រោះខ្ញុំអ្នកធ្វើរឿងហ្នឹ
ពីសំណាក់គណៈបកប្រជាជនកម្ពុជាដោយសារគណៈបកកាន់អំណាចមួយនេះបានចាត់ទុកខ្លឹមសារនៃពាក្យស្លោកថ្មីរបស់គណៈបកសង្គ្រោះជាតិថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាស្ត្រត្រូវបានទទួលការរិះគន់ពីសំណាក់គណៈបកប្រជាជនកម្ពុជាដោយសារគណៈបកកាន់អំណាចមួយនេះបានចាត់ទុកខ្លឹមសារនៃពាក្យស្លោកថាមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់ទូទាំងប្រទេស គណៈបកប្រជាជនកម្ពុជាក៏បានទាមទារឲ្យមានការកែតម្រូវខ្លឹមសារនោះជាបន្ទាន់ពុំនោះទេនិងប្តឹងទៅកាន់តុលាការ ដែលលោកអតីតប្រធានគណៈបកសង្គ្រោះជាតិដែលទៅនឹងលាលែងពីតំណែងកាលពីពេលថ្មីៗនេះធ្លាប់បានបង្ហាញសារនយោបាយជួយការពារគណៈបកសង្គ្រោះជាតិដើម្បីកុំឲ្យគណៈបកកាន់អំណាចប្តឹងលោកបានឲ្យពិចារណាលើគំរូពាក្យស្លោកថ្មីសម្រាប់ប្រើជាស្លោកខុសណារកសម្ដែងឆ្នោតនៅថ្ងៃទី4ខែមិថុនាខាងមុខមានបីគឺទី1ដូរភាពខ្មៅងងឹតឧបទ្រពដាក់ពន្លឺព្រះអាទិត្យ ទី2ដូចគ្រួសារនិយមបពុនិយមនិងពុករលួយនិយមដាក់សមត្ថភាពនិយមនិងទី3ដូចចៅរាជាធិបតីដាក់ប្រជាធិបតីជាមួយគ្នានោះដែរលោកសំរាំងស៊ីក៏បានចោទជាសំណួរថាបើពាក្យស្លោកណាមួយក្នុងចំណោមពាក្យស្លោកទាំង3ខាងលើនេះតើគេនឹងរករឿងនិងគម្រាមប្តឹងទៀតដែរឬទេ
ចំពោះការផ្ដោឬក៏មិនផ្ដោពាក្យស្លោកនេះមិនទាន់មានការសម្រេចពីគណៈកម្មការនៃគណៈបកសង្គ្រោះជាតិនៅឡើយទេយ៉ាងណាក្តីគេកំពុងរងចាំមើលថាតើគណៈបកប្រឆាំងដែលទៅនឹងផ្ដោក្បាលម៉ាស៊ីនដឹកនាំថ្មីនេះនឹងផ្ដោពាក្យស្លោកចេញឬក៏រងចាំស្វាគមន៍ពាក្យបណ្ដឹងរបស់គណៈបកកាន់អំណាច ត្រឡប់មកព័ត៌មានពាក់ព័ន្ធទៅនឹងវិស័យសារព័ត៌មានវិញរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានថ្លែងថាគោលបំណងរបស់ក្រសួងគឺចង់ឲ្យមានអ្នកកសែតជំនាញសេដ្ឋកិច្ចនៅគ្រប់ស្ថាប័នផ្សព្វផ្សាយទាំងអស់ដើម្បីងាយស្រួលពន្យល់ប្រជាពលរដ្ឋទូទៅអាចស្ដាប់បានពីបញ្ហាសេដ្ឋកិច្ចជាជាងយកអ្នកជំនាញសេដ្ឋកិច្ចមកបកស្រាយលោកទទួលស្គាល់ថាបច្ចុប្បន្ននេះកម្ពុជាមិនទាន់មានអ្នកកសែ
ការស្រាវជ្រាវឲ្យបានច្រើនជាពិសេសត្រូវមានទំនាក់ទំនងល្អជាមួយអ្នកជំនាញសេដ្ឋកិច្ច ខ្ញុំគិតថាប្រើពាក្យនេះគឺជាវាមកថាមានវាយគឺវាយ៉ាងម៉េចអាចនិយាយថាប្រើពាក្យអញ្ចឹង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 វាយ៉ាងម៉េចអាចនិយាយថាប្រើពាក្យអញ្ច
ការថ្លែងរបស់រដ្ឋមន្ត្រីក្រសួងព័ត៌មានបែបនេះគឺបានធ្វើឡើងនៅក្នុងពិធីបើកវគ្គស្តីពីសារព័ត៌មានឆៃស៊ីននិងកិច្ចពិភាក្សាទឹកមូលក្រោមប្រធានបទក្រោមស្ថិរភាពនិងការរីកចម្រើនយ៉ាងខ្លាំងនៃការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជានិងទួនាទីថ្មីរបស់អ្នកសារព័ត៌មាននិងអ្នកសារព័ត៌មានផ្នែកហិរញ្ញវត្ថុកាលពីថ្ងៃទី13ខែមីនានៅរាជធានីភ្នំពេញ យើងត្រឡប់មកចាប់អារម្មណ៍ពីបញ្ហាពាក់ព័ន្ធទៅនឹងការកកស្ទះចរាចរណ៍វិញដើម្បីកាត់បន្ថយបញ្ហាកកស្ទះចរាចរណ៍នៅរាជធានីភ្នំពេញឲ្យបានច្រើនរាជធានីភ្នំពេញកាលពីពេលថ្មីៗនេះគឺបានចេញជាសេចក្តីប្រកាសហាមឃាត់រថយន្តធំៗមិនឲ្យធ្វើចរាចរណ៍នៅទីក្រុងចន្លោះពេលដែលចរាចរណ៍កំពុងមមាញឹកក៏ប៉ុន្តែបញ្ហានេះគេឃើញថានៅតែកើតមានជាដរាបដលហើយហើយសាលារាជធានីភ្នំពេញក៏បានទទួលស្គាល់នៅចន្លោះប្រហោងក្នុ
ត្រូវបានគេមើលឃើញថាបានបណ្ដាលមកពីបញ្ហាជាច្រើនក្នុងនោះដើមចោមខ្លះបណ្ដាលមកពីរថយន្តធំនិងរថយន្តកែច្នៃខលក្ខណៈបច្ចេកទេសបើកបោះចូលក្រុងនៅម៉ោងដែលចរាចរណ៍កំពុងមមាញឹកដូចជាពេលព្រឹកនិងពេលល្ងាចជាដើម យ៉ាងណាក៏ដោយកន្លងទៅសាលារាជធានីភ្នំពេញធ្លាប់បានកំណត់ម៉ោងឲ្យរថយន្តធន់ធំបើកចូលក្រុងផងដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះរថយន្តប្រភេទហាមឃាត់ទាំងនេះនៅតែចរាចរណ៍នៅម៉ោងហាមឃាត់ដដែលលោកមេតមានភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានបញ្ជាក់ប្រាប់វិទ្យុវិយោធាកន្លងមកសាលារាជធានីភ្នំពេញបានចេញលិខិតបញ្ជាក់ដល់ក្រុមហ៊ុនរថយន្តធន់ធំ ដោយហាមឃាត់មិនអោយបើកចូលក្នុងក្រុងនៅពេលចរាចរណ៍មមាញឹកហើយអាជ្ញាធរមូលដ្ឋានក៏បានពិន័យដល់ម្ចាស់រថយន្តធន់ធំនេះរួចមកហើយដែរទោះជាយ៉ាងណាក្តីលោកក៏បានទទួលស្គាល់ថាបញ្ហានេះពិតជាមានចន្លោះប្រហោងក្នុងការអនុវត្តឲ្យបានគ្រប់ជ្រុងជ្រោយតាមសេចក្តីប្រកាសរបស់សាលារាជធានីភ្នំពេញដែលបញ្ហានេះតម្រូវឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធ អត់មកវិញពេញខ្លាត់បានធ្វើស្ក្តីណែនាំបញ្ជាក់អំពីការហាមឃាត់រថយន្តក្លឹបស៊ីម៉ង់រថយន្តធំមិនអស់ចាក់ចូលរៀងទីនៅពេលថ្ងៃក៏ដូចជាម៉ោងមានញឹកនឹងរួចមកហើយអ្វីដែលយើងត្រូវធ្វើបន្តគឺការអនុវត្តជាក់ស្ដែង ក៏ឡោមរដ្ឋមន្ត្រីកិច្ចមូលដ្ឋានបើយើងដែលគាត់ទៅប៉ុណ្ណឹងគឺពេលដែលករណីដែលมันមានការគោរពពីក្រុមហ៊ុនឬក៏ពីម្ចាស់រថយន្តមួយចំនួននឹងគឺគាត់ធ្វើការផាកវិន័យរួចទៅហើយក៏ប៉ុន្តែដោយសារតែយើងនៅមានទទួលស្គាល់ថាពិតជានៅមានគុណបាក់ខាតទៅលើករណីនឹងមួយចំនួនដែរដែលនៅតែឃើញមានសកម្មភាពរថយន្តនៅតែចរាចរណ៍នៅម៉ោងដែលយើងបានហាមឃាត់ហ្នឹងគាត់ គូរំលឹកដែលថាបញ្ហារថយន្តធន់ធំនិងរថយន្តកែច្នៃខលលក្ខណៈបច្ចេកទេសដែលធ្វើចរាចរណ៍ទាំងថ្ងៃនៅក្នុងទីក្រុងនេះកន្លងមកត្រូវបានអាជ្ញាធរបើកយុទ្ធនាការត្រង់ទ្រាយធំដើម្បីធ្វើការត្រួតពិនិត្យនិងទប់ស្កាត់មិនឲ្យចូលក្នុងរាជធានីភ្នំពេញដោយសន្យាថាមិនមានការលើកលែងនិងធ្វើឲ្យដោយភ្លៀងរលឹមមិនរាថយឡើយ
ក្នុងគោលបំណងកាត់បន្ថយការកកស្ទះចរាចរណ៍និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផងដែរ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ តាមរយៈសេចក្តីជូនដំណឹងរបស់រដ្ឋមន្ត្រីក្រសួងការងារកម្ពុជាលោកអ៊ិតសំហេតបានឲ្យដឹងថារដ្ឋាភិបាលថៃបានសម្រេចដំឡើងប្រាក់ឈ្នួលអបបរមានឹងការកំណត់ម៉ោងការងារសម្រាប់ពលករខ្មែរដែលកំពុងតែបម្រើការងារនៅក្នុងប្រទេសថៃលិខិតជូនដំណឹងនេះបានបញ្ជាក់ថាប្រាក់ឈ្នួលសម្រាប់ពលករខ្មែរគឺត្រូវបានថៃកំណត់យ៉ាងទៀតបំផុត300បាតឬស្មើនឹងដប់ដុល្លារក្នុងមួយថ្ងៃចំណែកម៉ោងធ្វើការងារវិញគឺត្រូវបានកំណត់7ម៉
ដែលបានចាប់អនុវត្តតាំងពីថ្ងៃទី1ខែមករាឆ្នាំ 2017មកម្លេះដែលឡែកពាក់ព័ន្ធទៅនឹងម៉ាឡេស៊ីវិញ ម៉ាឡេស៊ីនឹងបណ្ដឹងជនជាតិកូរ៉េខាងជើង50នាក់ចេញពីប្រទេសរបស់ខ្លួននៅពេលឆាប់ៗខាងមុខម៉ាឡេស៊ីនឹងបណ្ដឹងជនជាតិកូរ៉េខាងជើង50នាក់ចេញពីប្រទេសកាធ្វើដូចនេះគឺបន្ទាប់ពីមានបញ្ហាចំនួនការទូតរវាងប្រទេសទាំងពីរដែលបានផ្ទុះឡើងក្រោយការស្លាប់លោកគីមចុងណាមដែលជាបងប្រុសម្ដាយទី3របស់លោកគីមចុងអ៊ុនយើងស្ដាប់ថាចន្ទធីជូនព័ត៌មានពីស្ដាអូប៉ានីយរដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាម៉ាត់
ងនឹងបណ្ដាញជនជាតិក្រែខាងជើង50នាក់ចេញពីប្រទេសឲ្យពួកគេត្រឡប់ទៅប្រទេសកំណើតវិញក្រោយពីលោកគឹមចុងណាមបងប្រុសម្ដាយទីតេរបស់អ្នកនាំក្រែខាងជើងត្រូវបានគេធ្វើឃាតនៅឯអាកាសយានដ្ឋានក្នុងទីក្រុងកូឡាឡាំពួរកាលពីខែកុម្ភៈកន្លងទៅនេះបញ្ជាក់តាមការជួបផ្សាយរបស់សារព័ត៌មាន Channel New Asia លោកអាម៉ាត់សាហ៊ីតហាមីឌីបានប្រាប់ឲ្យដឹងបន្ថែមថាជនជាតិក្រែខាងជើងទាំង50នាក់នោះគឺជាកម្មករធ្វើការនៅលើកោះបូរីណូនៅរដ្ឋសារ៉ាវ៉ាក់ហើយកន្លែងធ្វើការផ្នែករ៉ែនៅតំបន់នេះដែរតែងតែជួបកម្មករមកពីក្រៅប្រទេសទោះបីជាមានបំរាមយ៉ាងណាក៏ដោយតក្កតងទៅនឹងការបណ្ដឹងចេញនេះលោកមិនបានប្រាប់ពីមូលហេតុពិតប្រាកដដែលរដ្ឋាភិបាលម៉ាឡេស៊ីសម្រេចចិត្តបែបនេះនោះទេប៉ុន្តែគេអាចសន្និដ្ឋានបានថាការធ្វើដូចនេះទំនងជាម៉ាឡេស៊ីខឹងនឹងកូរ៉េខាងជើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងបានចេញបំរាមបណ្ដោះអាសន្នលើពលរដ្ឋម៉ាឡេស៊ីមិនឲ្យចាកចេញពីកូរ៉េខាងជើងដើម្បីធានាសុខភាពលើមន្ត្រីទូតនិងពលរដ្ឋរបស់ខ្លួនក្នុងប្រទេសម៉ាឡេស៊ីជាការក៏សម្គាល់ក្រោយការស្លាប់លោកគឹមចុងណាមតំណាងតំណងការទូតរវាងម៉ាឡេស៊ីនិងកូរ៉េខាងជើងក៏បានធ្លាក់ចុះបន្ទាប់ពីរដ្ឋាភិបាលក្រុងកូឡាឡាំពួរបណ្ដេញអគ្គរដ្ឋទូតកូរ៉េខាងជើងចេញពីទឹកដីម៉ាឡេស៊ីកាលពីថ្ងៃទី6ខែមីនាកន្លងទៅចំណែកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរាសាក៏ធ្លាប់បាននិយាយថាកូរ៉េខាងជើងគួរតែសុំទោសម៉ាឡេស៊ីប៉ុន្តែលោកមិនរំពឹងថាកូរ៉េខាងជើងសុំទោសឡើយដូច្នេះហើយបានជាម៉ាឡេស៊ីដាក់ទូតកូរ៉េខាងជើងជាជនមិនត្រូវបានស្វាគមន៍កន្លងមកលោកអានីហ្វាអាម៉ាន់រដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីក៏បានឲ្យដឹងដែរថាប្រទេសលោកនឹងចាប់ផ្ដើមការចរចាផ្លូវការជាមួយកូរ៉េខាងជើងដើម្បីនាំយកជនជាតិម៉ាឡេស៊ី9នាក់ដែលត្រូវបានក្រុងភ្ជុងយ៉ាងខាត់ទុកក្រោយពីវិវាទការទូតបានផ្ទុះឡើងរវាងប្រទេសទាំងពីរជុំវិញករណីកិច្ចការទៅលើបងប្រុសដែលទីតីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនលោកក៏បានបញ្ជាក់បន្ថែមថាកូរ៉េខាងជើងគេចង់ចាប់ផ្ដើមចរចាប៉ុន្តែម៉ាឡេស៊ីមិនបានជ្រាបពីការទៀមទានិងតម្រូវការយ៉ាងណារបស់ក្រុងភ្ជុងយ៉ាងនោះឡើយសូមរំលឹកថាលោកគឹមចុងណាមត្រូវបានគិតករសម្រាប់ការពីថ្ងៃទី13ខែកុម្ភៈនៅក្នុងអាកាសយានដ្ឋានក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីគណៈលោកត្រៀមជាដំណើរទៅកាន់ទីក្រុងម៉ាកាវពាក់ព័ន្ធការស្លាប់របស់លោកប៉ូលីសម៉ាឡេស៊ីបានឃុំខ្លួនជនសង្ស័យ4នាក់ក្នុងនោះមានស្ត្រី2នាក់ជាជាក់ថាជាអ្នកធ្វើសកម្មភាពដោយផ្ទាល់ប៉ូលីសម៉ាឡេស៊ីកំពុងតាមចាប់ខ្លួនជនជាតិកូរ៉េខាងជើង4នាក់ផ្សេងទៀតសង្ស័យបញ្ជាក់ឲ្យស្ត្រី2នាក់ដែលចាប់ខ្លួនបានធ្វើសកម្មភាពតាមការណែនាំរបស់ពួកគេយើងបន្តបញ្ចប់ព័ត៌មានប្រចាំថ្ងៃរបស់យើងដោយព័ត៌មានស្ដីពីបន្ទាប់ពីជួបជាមួយនឹងសមាជិកនៃថ្នាក់ដឹកនាំចិននោះគឺលោកយ៉ាងជាឈីរួចមកនៅពេលនេះលោកត្រាំក៏នឹងមានគម្រោងជួបជាមួយនឹងប្រធានាធិបតីចិនវិញម្ដងដើម្បីបង្កើនទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងកិច្ចជំនួបរវាងលោកត្រាំនិងលោកស៊ីអាចនឹងធ្វើឡើងនៅក្នុងខែមេសាខាងមុខនេះអឿនភេរាជូនព័ត៌មានលម្អិតលោកដូណាល់ដ្រាំប្រធានាធិបតីសហរដ្ឋអាមេរិកក្រុងនឹងជួបទទួលស្វាគមន៍ជាមួយលោកស៊ីជីនពីងប្រធានាធិបតីចិននៅក្នុងជំនួបកំពូលរយៈពេល2ថ្ងៃនៅខែមេសាខាងមុខនេះកិច្ចជំនួបនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី6ដល់ថ្ងៃទី7ខែមេសាឆ្នាំ2017នៅឯកន្លែងផ្ទាល់ខ្លួនរបស់លោកដូណាល់ដ្រាំស្ថិតនៅក្នុងរដ្ឋ Florida គម្រោងនៃកិច្ចជំនួបកំពូលនេះគឺសហរដ្ឋអាមេរិកចង់ស្វែងរកកិច្ចសហប្រតិបត្តិការនិងការទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធ
ជាមួយប្រទេសចិនដែលជាប្រទេសមានសេដ្ឋកិច្ចធំជាងគេទី2នៅលើពិភពលោកនេះបញ្ជាក់តាមប្រព័ន្ធផ្សព្វផ្សាយអាមេរិកកាលពីថ្ងៃទី13ខែមីនាបើតាមការអះអាងពីមន្ត្រីរដ្ឋបាលអាមេរិកដែលសមមិនបញ្ចេញឈ្មោះម្នាក់បានឲ្យដឹងថាកិច្ចប្រជុំរវាងថ្នាក់ដឹកនាំរវាងប្រទេសទាំងពីរអាចធ្វើទៅបានតែលោកមិនអាចបញ្ជាក់អ្វីឲ្យលើសពីនេះទេដោយឡែកក្រសួងការបរទេសចិនភ្លាមៗក៏មិនអាចសមធ្វើអត្ថាធិប្បាយដែរ សូមបញ្ជាក់ថាប្រធាននាយកប្តីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានរិះគន់ចិនទៅលើការធ្វើប្រតិកម្មនៅសមុទ្រចិនខាងត្បូងធ្លាប់បានចរចាទល់មុខគ្នាជាលើកដំបូងជាមួយសមាជិកនៃថ្នាក់ដឹកនាំចិនលោកយ៉ាងជីឈីនៅក្នុងកិច្ចជំនួបកាលពីថ្ងៃទី28ខែកុម្ភៈសិតវិមានបាននិយាយថាវាគឺជាឱកាសមួយដើម្បីអាចជួបជុំជាមួយលោកស៊ីជីនពីងប្រធាននាយកប្តីសាធារណរដ្ឋប្រជាមានិតចិនពិភាក្សាពីបញ្ហាសន្តិសុខផងដែរ ថ្មីថ្មីនេះមានប្រជាប្រជាច្រើនបានសាទរចំពោះគោលនយោបាយរបស់រដ្ឋាភិបាលតាមរយៈការដឹកនាំដោយគណៈបកប្រជាជនកម្ពុជានៅក្នុងការដោះស្រាយបញ្ហាមួយចំនួនដូចជាការបញ្ចុះតម្លៃអគ្គិសនីការដំឡើងប្រាក់បៀវត្សមន្ត្រីរាជការការកាត់បន្ថយបំណុលប្រជាពលរដ្ឋតាមរយៈការកំណត់អត្រាការប្រាក់ត្រឹមដល់8%ក្នុងមួយឆ្នាំជាដើមក្រៅពីការសាទរក៏មានបញ្ហាមួយចំនួននៅតែចោទឡើងផងដែរដូចជាបញ្ហាពាក់ព័ន្ធនឹងទំនាស់ដីធ្លីអំ
Yang nam mình, sumrap chi neak nom piek kanap prachachun ban totua skol tha khluon neu mien phiep khvah chanloh taik tuoch leu panha ni. Pantae lok ban aang tha ka doh srai keu treu tveu lang chi damnak kal. Som sdap kech samphih ravieng sa visa chmuoy neung lok sok isan. Lok sok isan keu chi neak nom piek kanap prachachun kampuchea. Ba som chmuoy suol lok sok isan ba. ណាលឺវងមកវិញ្ញាណមកវាយោហើយបាទបាទបាទសូមបញ្ជាក់លោកអ្នកនាងផងដែលថាលោកសុកអេសានគឺជាមន្ត្រីនៅនងពាក្យគណៈបកប្រជាជនកម្ពុជាបាទលោកសុកអេសានឃើញថាថ្មីថ្មីនេះមានការសារតចរើនបាទពីប្រជាពលរដ្ឋរបស់យើងដែលបានទទួលនៅការដាក់ចេញគោលការណ៍របស់ខាងគណៈបកប្រជាជនកម្ពុជានៅក្នុងនោះគឺថាមានជាច្រើនដូចជាការដំឡើងនៅប្រាក់ខែបាទរបស់មន្ត្រីរាជការ បាទការបញ្ចុះតម្លៃនៅតាមពលរដ្ឋនេះហើយថ្មីថ្មីនេះក៏មានការកំណត់ឲ្យមីក្រូហិរញ្ញវត្ថុទាំងអស់ហ្នឹងគឺត្រូវតែទម្លាក់អត្រាការប្រាក់ហ្នឹងត្រឹមតែ 18% ในสกรบอบประชาพรรดิรัฐบาลบอกคณะประชาชนนุ่งลูกบ้านกึดกู้อาจารย์กึดกู้นึกตามอะไรเนี่ยการกำไรตำรวจสิ่งจำเริ่มเรื่องครูวิสัยในขนมกำกินโยบายระบอบขลุ่นแต่เมียนจะตกเก่ามากาตีมวยตีตีไปมีไอ้ยังได้บ้านในเจงเกลาตะพอยังเคยเนี่ยตากาก่อสร้างให้ทาราชนาสมปองเมียนเนี่ยเชี่ยสมัติพอสังคมเชี่ยนจูบเชี่ยพรรดิอันนี้ก็เชี่ยพอประโยชน์ต่อ ដល់ប្រជាពលរដ្ឋគ្រប់នឹងមានការយោបាយទាំងអស់ទៅទូទាំងប្រទេសចំណុចទី2គឺយើងបានលុបចោលនៅកិច្ចសន្យាវិទ្យុ សិក្សាអំពីច្បាប់ចរាចរណ៍ដើម្បីនឹងជៀសវាងការគ្រោះថ្នាក់ផ្សេងៗហើយយើងចំពោះឡានជាកូនស្ដាំហើយនេះយើងក៏សម្រួលបែបបទកាត់បន្ថយចំណុចទី3ទៀតយើងក៏សង្កត់ឃើញថាក្នុងការផ្ទេរកម្មសិទ្ធិជាអចលនទ្រព្យរបស់គ្រួសារប្រជាពលរដ្ឋយើងយើងគិតថាទៅបុគ្គលទៅចៅទៅកូនទៅប្តីទៅប្រពន្ធគឺថាមានមិនមានឲ្យបង ពលប្រកបត្រាពលពីអរទិមុនគេទេអានេះក៏វាពាក់ព័ន្ធដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងបាទហើយចំពោះភាសាបានបន្តឲ្យអាជីវករកាន់កាប់តូបលក់ដូរដល់មិនបាច់បង់ថ្លៃតូបទេគ្រាន់តែឲ្យបង់តែប៉ុណ្ណឹងអានេះហើយជាការសម្រួលមួយយ៉ាងធំជូនដល់អាជីវកររស់ស៊ីនៅតាមផ្សារនានា ចំពោះសេវាសាធារណៈតាមឃុំសង្កាត់យើងឃើញថាលុបចោលអស់ហើយសេវា
បងប្អូនសេវាសាធារណៈដូចជាគឺសម្បត្តិកំណើសម្បត្តិអាភិភិយាសម្បត្តិមរណៈគ្រាឬមួយក៏សម្បត្តិស្នាមផ្សេងៗដែលពាក់ព័ន្ធនឹងការងាររដ្ឋបាលនិងគុំនឹងការគឺលុបចោលកម្រៃសេវាទាំងអស់បាទលោកសុអេសានតើអ្វីដែលរដ្ឋាភិបាលតាមរយៈគណៈបព្វជិជនបានសម្រេចនាពេលកន្លងមកនេះតើសម្រាប់រုပ်លោកគាត់ថាទាំងអស់ហ្នឹងគ្រប់គ្រាន់ហើយឬនៅសម្រាប់តម្រូវការរបស់ប្រជាពលរដ្ឋនាពេលបច្ចុប្បន្ននេះបាទ เรื่องปัญหาต่างๆต่างๆเชียดนี้คือทางมันเชียดจบไปเรื่องในกระดานมันเชียดจบไปโดยจะยื้อหกใบประจำทนายยังในนั้นหกใบชายทุยหายละเอียดไปต่อเตียนหกละเอียดนั้นหายละเอียดล้างทางตายล้างตายกาหกใบเตียนอันนั้นวิ่งจังไงไอหกใบเติมเงินตลอดเติมเงินไปไล่บอดไปเอาเงี้ยจีบกุศโลยนี้เงินในสักหนึ่งการรู้ในต่อเตียนบำราเชียดบำราคุ้ม อันนั้นเหมือนเชิงการก่อสร้างประเทศเจ้ามาประเทศเชียงนั่งเข้าไปดูจะเคลียร์จังไรเว้ยมันจะจบที่จังไรยืมเติมมาประเทศเมียนเนียตุ้มไปอ่านบริษัทเชียงทำมาหาอำนาจเศรษฐกิจเรื่องผู้ลูกใครเรื่องอะไรงานก็คือจะก่อสร้างนะคือจะเทิร์ฟเลยก็คือจะเป็นริ้งเลยก็คือจะเทิร์ฟเปลี่ยนอันนั้นอัดจะจบไอ้เจ้าตุ้มรองประเทศเยอะยังเกิดมือยังฉลองการเตรียมฉลองการระบบอะไรผู้ชายยังเติร์ฟ บ้านติดต่อมาขอรับชนะสมบัติเจตต่ออกรุปิไซอะไรยังต้องมาหน่อยยังเติมแต่ก่อสร้างก่อสร้างนั่นเรื่องอัดจะจบบ่ายบ่ายบัดเจ้าต้องจมวันนึงการดักจีนในกุนโยบายทำไมจะบอกรีรัฐทำปีมาได้มีนกันอ่ะปะปัจจุบันกัมพูชีจีเน็ตเด็กน้องนี่เคยทำมีนการเลือกหลังหาจีการดับใบเตะเตียงในปัจจุบันเพียบมูลการบอชนะรอดอลให้ก่อจีเรื่องได้มันมีนเพียบเอาภาษาเต้ได้การดักสลายปัญหาจุนปัจจุบันรถตามใบประเดิกาแบบนี้ สำหรับลูกมีการใช้ต่อแบบไหนบองโอนมาจำนวนได้ลูกมีมาเตะนั่นคือการมีมาเตะคือก็มันปะไกก็ได้ก็ทักเฟือให้คนจ้องบ้านพอไปย้อนอันนั้นเกี่ยวกับคู่ก็หายเรายืมขนมเนียมเชื่อขณะปะจันนะจะยืมมันเจ็บปลาบนะพอยืมมันไม่เปล่าพอไปย้อนเชื่อโปรดอันนั้นคือทักจะกระชอบลงมือแต่คือเอาไปจิ้มรถลงบนเป็นจัดอันนั้นจะเรื่องธรรมดาจัง ยันเด็กคือการขนมออมง่ายเนี่ยขนมได้ยังเติร์ฟปลาออมง่ายแต่ปานจีโปรรอดน้องแต่ไปปมมาแล้วพอไปย้อนพุทธประกอบดอกจีโปรรอดวิญญาณนั้นบานสโลปัญจังเอาจีโปรรอดมือคืนท้าเนี่ยเรียกว่าทาติบ้าก็ดูจะนับปฏิจุนเจียมเหมือนนั่นแหละปลาปานไปย้อนเจียมเหมือนเจ้ามาเสียจะได้รู้ผลต่อการกรมตรอดเทียนอันนั้นจะเรื่องยังไงยืมตัวสกอร์ทาจากเพื่อต่างอ้อนนี่ตัวไปทาขนมพอไปย้อนจีโปรรอด ตัวเจ้าก็ยืนขึ้นจากพ่อไปย้อนจากหน้าปะได้หรือตัวหน้าปะเชื่อตัวอ้อมขนมกาบกุ้งใจขนมกาบวัชระดำไปตัวโยกอำนาจที่ไปเชื่อโกรธหายพระอำนาจยันต์ไปผมปราบพ่อไปย้อนจากไปเชื่อโกรธเป็นไปเอาไปเชื่อโกรธเป็นเกินจะปานจริงจังไหมบ่ายบ่ายบ่ายลูกโซ่ไอ้สั้นเชื่อสมโนจงกร้อยโดยเอาไว้ได้ลูกบ้านลึกลางอำบังไม่หายคือสดสังตาเชื่อพอลไปจะมีนจิตรานได้ขนมปะไปเชื่อชนกัมพูชีบ้านอัดดอสไรจูตัดดอกไปเชื่อโกรธ ปัจจัยโดยเอาไว้ได้ยื่นทบทวนเดินทางรอการบ่มเพ็ญในการเงียบเซ็งเซ็งแต่มีการจะล็อกความคาดกรณีจะล็อกประหองติดด้วยบ่าสำหรับการเงียบบ่อยยื่นเหมือนเมนทาวีอัดจอดต่างอนุติยังใช้จองเงียบมาจับอารมณ์เจ้าตัวจมูกหนึ่งการอนุวัตกรณีการดักจีนในกุลโยบายระบบการกันหน้าปะปัจจัยจนการปุจิทาตาเอาไว้เท่าใดจีพิบขวัญจนล็อกนกาดอกสลายปัญหาจุนดอกปัจจัยประรดได้กึศทางกันหน้าปะปัจจัยจนนั้นเนื้อเหมือนตอนสมัยบ้านุ ยิงโยนไปยามกาตมนอไปคลีมันเอาเมียนกาบานเอาตมเลยตมดีเหมือนมันเชื่อปกป้องมันเหมือนจิตตู้เตอร์ดึงมนตีบานฉันก็บางเรื่องยิงบอสไลด์เหมือนเมียนเทียนวิญญาณนะให้วันนั้นสาวติดตู้จันนั้นเหมือนตอนอ่ะติดตีคือปัญญาปกอโลยนี่ยิงโยนตัวเลยยิงคอมต่อยางนาเราต้อยโดยเหมือนกับการเมียนหลายแน่ดอกปีมกุศการกล่าวดึงเวจเจาะยังหายเหมือนแม่งแต่ปฏิยิงโตตาใช่แต่อันเสาร์ได้ปฏิคมทมเรียนนี้ก็ยังจันได้คมทมนั้น บทการเรียนการในปกอุ้ยนั่งเรียนสัตว์รอบเมินเรียนโดนลาเนาะแต่จบขึ้นมาเยอะเรื่องมันตอนนี้เรื่องเมียนไปจับปลาตะเพียบเรื่องชอบเป่าก็เรื่องปลอมเรื่องที่สนุกประมุตโตมวยลานมวยอะไรอย่างนั้นเมื่อได้ถึงทงนั้นตกมาเนี่ยก็ไม่ใช่บทเรียนที่ตกเรียนคือจะเรื่องคอมพิวเตอร์ง่ายบ้านไปปัญหาโดยเชื่อสำหรับนอนตาเพียบไหนยิงโยนและขายยอมูลฐานเอาพรม เกี่ยวกับคันตัวยิงยุบตัวเราจะเสียอารมณ์มองโอนได้เลยบรรซอตุกเราจะบอกปลายพุชากันดูจะสิ่งเตรียมนั้นมันนึกว่าจะแรงเมียนในออกเตือนฉันได้ยืมตัวจะก่อสร้างมนุษย์ทำไมนั่นตรงได้การก่อสร้างมนุษย์ทำไมบอกยืมการยะการบรรโดบรรดาตามระยะการอบรมโยติมูลค่าเหมือนการ
ែប្រែមនុស្សទៅដោយអពលយកទៅវាយចោលឲ្យអស់ដើម្បីកើតមកថ្មីឲ្យតសតថ្មងទីទៅមនុស្សទេយើងមិនអាចធ្វើចឹងកើតដោយអពលទេបាទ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 សូមអរគុណច្រើនលោកសុកអេសានដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសជូនដល់វិទ្យុវយោបាទតាក់ទងជាមួយនឹងការអនុវត្តក៏ដូចជាការដាក់ចេញនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានគណៈបកប្រជាជនកម្ពុជាជាអ្នកដឹកនាំមានទាំងការទទួលនៅផលវិជ្ជមានក៏ដូចជាមានការចន្លោះប្រហោងនៅចំណុចតិចតួចមួយចំនួននោះបាទសូមអរគុណច្រើនលោកសុកអេសានសូមជម្រាបលាបាទបាទអរគុណច្រើនបាទនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិអាមេរិកនិងចិនកំពុងតែដណ្ដើមប្រជាប្រិយភាពគ្នាលើឆាកអន្តរជាតិអាមេរិកជាមហាអំណាចទី1ហើយចិនជាមហាអំណាចទី2ប៉ុន្តែចិនតែងតែចង់បានតំណែងមហាអំណាចទី1ដើម្បីយកឈ្នះលើអាមេរិកហេតុនេះទាំងអាមេរិកនិងចិនបានព្យាយាមគ្រប់បែបយ៉ាងដើម្បីសម្រេចនូវគោលបំណងរបស់ខ្លួនតើមែនទែនទៅអាមេរិកប្រើគោលនយោបាយការបរទេសយ៉ាងណាហើយចិនប្រើគោលនយោបាយការបរទេសយ៉ាងណាលើឆាកអន្តរជាតិនៅថ្ងៃនេះពេញពេញនៅក្នុងនីតិវិភាគព្រឹត្តិការណ៍ជាតិបានជួបជាមួយនឹងលោកអែមវណ្ណរាដោយបានធ្វើបទសម្ភាសន៍ពាក់ព័ន្ធនឹងរឿងនេះដូច្នេះសូមលោកនាងស្ដាប់ដូចតទៅសូមជម្រាបសួរលោកអែមវណ្ណរាបាទបាទជម្រាបសួរបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តអ្នកស្ដាប់ថាលោកអែមវណ្ណរាគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរនៅក្នុងនទីព្រឹត្តិការណ៍អន្តរជាតិរបស់យើងថ្ងៃនេះយើងចង់ជជែកពិភាក្សាពីគោលនយោបាយការបរទេសរបស់ប្រទេសមហាអំណាចធំធំពីរគឺមានអាមេរិកជាមួយនឹងចិនបាទដោយយើងឃើញថាប្រទេសទាំងពីរកំពុងតែព្យាយាមដណ្ដើមប្រជាប្រិយភាពនៅលើឆាកអន្តរជាតិនិងបានព្យាយាមរកដៃគូមកសហការនៅលើឆាកអន្តរជាតិផងដែរអញ្ចឹងខ្ញុំចង់ដឹងថាតើប្រទេសទាំងពីរនេះប្រើប្រាស់គោលនយោបាយការបរទេសខុសគ្នាយ៉ាងដូចម្ដេចខ្លះទៅបាទបើយើងមើលអំពីមហាអំណាចទាំងពីរគឺអាមេរិកជាដើមមុនបាទចិនគឺមហាអំណាចដែរមិនតែនៅទើបតែឡើងទៅទី2បន្ទាប់ពីអាមេរិកតែអាមេរិកគឺអ្នកដែលមហាអំណាចយ៉ាងយូរទៀតតាមសេដ្ឋកិច្ចហ្នឹងទី1អញ្ចឹងគេនៅសហរដ្ឋអាមេរិកនេះគឺគាត់ប្រើគោលនយោបាយការបរទេសហ្នឹងគឺគាត់តាមរយៈការលទ្ធិប្រជាធិបតេយ្យការបង្ហាញទីការគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សអញ្ចឹងគាត់ប្រើគោលការណ៍នេះសម្រាប់ឲ្យពលរដ្ឋទាំងអស់ពេញចិត្តទីចង់បានហើយគាត់តែងតែមានការអន្តរាគមនៅក្នុងការស្វែងរកសុខសន្តិភាពជូនពិភពលោកនៅក្នុងករណីនេះគាត់តែងតែជំរុញឲ្យបណ្ដាប្រទេសផ្សេងៗនឹងគោរពនៅសិទ្ធិមនុស្សទាំងគោប្រទេសទាំងអស់គោរពតាមច្បាប់អន្តរជាតិដូច្នេះហើយបានគាត់ស្បស្រាយនៃគេហៅថាលទ្ធិវិទ្យាសាស្ត្របានវិស្រួលទី1ទី2គាត់អនុវត្តតាមយន្តការនៃការផ្ដល់មូលនិធិឬតាមអង្គការក្រៅរដ្ឋាភិបាលជាអង្គការអន្តរជាតិជាអង្គការអន្តររដ្ឋាភិបាលហ្នឹងមកក្នុងជួយសកម្មភាពមនុស្សធម៌ច្រើនផ្នែកសន្តិសុខហ្នឹងក៏គាត់ដើរតួមុខតួនាទីមុខគេគាត់បានឧបត្ថម្ភទទួលខុសត្រូវឬក៏ជាអ្នកនាំមុខឬបងធំនៅក្នុងការជំនាញសេដ្ឋកិច្ចសន្តិសុខអន្តរជាតិផ្នែកនេះគឺជាធ្វើឲ្យគាត់អតិពលខ្លាំងដែលធ្វើអន្តរជាតិឬក៏ប្រទេសមួយមួយហ្នឹងមានលក្ខណៈសម្បត្តិគឺចាំការភ្ជាប់ទៅនឹងអន្តរជាតិមួយគាត់ដោយសារថានៅគេដែលចាំភ្ជាប់មួយគាត់ត្រូវគោរពនូវគោលការណ៍វិទ្យាសាស្ត្រជាមូលដ្ឋានដូច្នេះគាត់ដាក់នៅលក្ខខណ្ឌជាតិដូចជាឲ្យនៅគេហៅថាក្រុមវិទ្យាសាស្ត្រហ្នឹងចាំយកការផ្ដល់នៅអត្រានុគពន្ធនៃការនាំចូលទំនិញទៅទីផ្សារអាមេរិកការផ្ដល់នៅគេហៅថាសម្ព័ន្ធភាពឬក៏ប្រទេសទាំងអស់ហ្នឹងមិនគោរពទៅតាមគោលការណ៍វិទ្យាសាស្ត្រគេឬក៏នៅក្នុងប្រទេសគុំនេះហ្នឹងគឺគាត់ហុំព័ទ្ធឬក៏កដាក់គម្រាមរដ្ឋបិទក្នុងការនាំចំណេញចូលទីផ្សារអាមេរិកឬក៏គេហៅថាហុំព័ទ្ធពាណិជ្ជកម្មអ៊ីចឹងនេះជាទីខាងមួយរបស់អាមេរិកដែលឡាយបើយើងក្រឡេកមើលប្រទេសចិនប្រទេសចិនជាប្រទេសមួយដែលមានសក្តានុពលខ្លាំងដែលទីនឹងនៅអាស៊ីហើយគាត់មានពង្រីកផលិតផលរបស់គាត់បានច្រើននៅទីផ្សារអឺរ៉ុបហើយនៅអាមេរិកដែរហើយគាត់ពង្រីកបានតាមរយៈការពង្រីកឲ្យគេទូស្គាល់គោលនយោបាយចិនមួយតាមរយៈការឧបត្ថម្ភប្រាក់តាមមានគាត់មានយន្តការដើមដូចជាគេហៅថាបង្កើតជំនាញគេឲ្យកម្ចីទៅដល់បណ្ដាប្រទេសដែលទុនខ្សោយដូចនៅជាអាហ្វ្រិកានិងបណ្ដាប្រទេសមួយចំនួននៅអាស៊ីរួមទាំងកម្ពុជាហ្នឹងវាមានគេហៅជំនាញអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធនៅអាស៊ីដែលមានគោលនយោបាយអាក្សរគុណមួយគេថា One Belt One Road នេះអានេះជាយន្តការដែលចិនពង្រីកឲ្យអន្តរជាតិទូស្គាល់ហើយនៅក្នុងនោះគោលនយោបាយចិនមួយនេះគឺបានន័យថាពីដែលចិនសាធារណរដ្ឋប្រជាមានិតចិននឹងការភ្ជាប់ទៅនឹងអំណងការទូតជាមួយបណ្ដាប្រទេសណាមួយជាដាច់ខាតពីនេះត្រូវតែទទួលគោលនយោបាយចិនណាមួយនេះគឺជាបញ្ហាមួយដែលធ្វើឲ្យគាត់មានឥទ្ធិពលខ្លាំងឬក៏គាត់អាចរក្សានៅដែនដីរបស់គាត់ទាំងអស់ហ្នឹង
ហើយជាប្រកាសរួមគ្នាព្រោះឡើងគាត់នៅតែតៃវ៉ាន់មួយទេនេះបើយើងមើលពីខាងបងប្រទេសមួយនោះវាមានភាពខុសគ្នាចិនត្រាអធិពលលិខិតហៅថាថាវិការហេរ៉ាំងវត្ថុច្រើននៅសហរដ្ឋអាមេរិកពីត្រាអធិពលខាងការហេរ៉ាំងវត្ថុនោះមានកម្រិតដែរច្រើនណាស់ក៏មិនដែរគេគិតទៅលើគេហៅថាលិខិតជាដូចជាគោលសិទ្ធិនោះជាគោលហើយនឹងច្បាប់អន្តរជាតិមិនដែរចិនមិនគិតទេគេគិតតែរឿងថាម៉េចទូស្គាល់គោលយុទ្ធសាស្ត្រតែមួយហើយគេ ប្រទេសដែលគ្មានមិត្តគ្នាត្រូវឲ្យមានអវយវ៉ាលនេះជាហេតុផលមួយដែលចិនថាតំណាងជាមួយមណ្ដាប្រទេសនានានៅអង់គ្លេសនិងនៅអាស៊ីដែលឡែកបើយើងគិតទៅលើវិស័យយោធាគឺចិនខំរីខ្លាំងតែគេនិយាយទៅពេញប្រទេសជាច្រើនពីរុស្ស៊ីពីមណ្ដាប្រទេសជាមួយចំនួនតែអាមេរិកគេមានអវយវ៉ាជាយោធានឹងមានវិស័យយោធានឹងការរីកចម្រើនខ្លាំងមែនតើចិនដើរមិនទាន់នៅកន្លែងនោះគឺជាហេតុថាកិត្តិការនៃរដ្ឋអំណាចរបស់មហាអំណាចទាំងពីរនឹងមានភាពខ
Young លេខជំនឿមួយចំណុចទៀតថាតើប្រទេសនៅក្នុងអភិភពលោកតើប្រទេសដែលមានសន្តានរបៀបណាទៅដែលងាយស្រួលស្រុះស្រួលជាមួយនឹងអាមេរិកហើយប្រទេសរបៀបយ៉ាងម៉េចទៅដែលងាយស្រួលនៅក្នុងការរួមរស់ជាមួយនឹងចិនបាទគឺទូទៅបើយើងឃើញយើងពិបាកកំណត់អត្តសញ្ញាណដែរប្រទេសណាដែលមានការរួមរស់មួយអាមេរិកណាប៉ុន្តែបើយើងមើលគោលការណ៍អន្តរជាតិច្រើនគឺមិនដែលទេទាំងអស់ទីច្រើនដែលនៅក្នុងអតីតអាណានិគមរបស់ អង់គ្លេសអានឹងគឺគាត់ងាយស្រួលនឹងការចាប់ពីយកទៅនឹងនិន្នាការឬក៏អធិពលយុបាយអាមេរិកបាទសំខាន់ទៀតមានលក្ខណៈនិន្នាការបាទបារាំងឬក៏អនុគមបារាំងឬក៏អតីតកុម្មុយនីសគឺគាត់ងាកស្រួលទៅចាប់យើងចិនរបស់អតីតឬក៏អធិពលនៃមនុស្សគុំទីប្រដឹកក្នុងអារម្មណ៍របស់ពលរដ្ឋនឹងមានដំណំនឹងគឺគាត់ចូលចិត្តទៅលើគេហៅថាការគ្រប់គ្រងរបស់ចិនគាត់មានអំណាចជាអ្នកផ្ដាច់ការអញ្ចឹងចិនទីទៅមិនទៅជ្រៀតជ្រែកជាកិច្ចការផ្ទៃក្នុងឬក៏សិទ្ធិមនុស្សទេហ្នឹងគឺចិនឲ្យផលដោយមិនគិតអំពីចំនួនហ្នឹងមានផលពាក់ព័ន្ធឬក៏លក្ខខណ្ឌជំនួយនឹងប្រជាធិបតេយ្យឬសិទ្ធិមនុស្សទេខុសពីបណ្ដាប្រទេសមួយចំនួនដែលចង់បានមានបន្ទុកចន្ទៈចង់បានការគ្រប់គ្រងនោះឬក៏ លើកទីពីគេប្រដាក់អានេះគេងាកទៅងាយស្រួលងាកទៅសហរដ្ឋអាមេរិកវិញបាទដោយឡែកតើតទៅនឹងប្រទេសដែលព្រមទទួលជំនួយឬក៏ការសហការថាតើការចាប់យកអាមេរិកចំណេញជាងចាប់យកចិនឬក៏យ៉ាងណាដែរបាទតែយើងមើលធៀបបណ្ដាប្រទេសទាំងពីរគឺអាមេរិកគាត់ទីមួយគាត់ចង់បានការគ្រប់ច្បាប់ការគ្រប់នៃសិទ្ធិមនុស្សសិទ្ធិប្រជាពលរដ្ឋហើយទឹកអានេះគឺវាជំរុញឲ្យប្រជាពលរដ្ឋទទួលបានផលច្រើនអញ្ចឹងវា បាទគេគេឃើញគឺអ្នកដែលមានប្រព័ន្ធមិត្តមួយនឹងបណ្ដាប្រទេសអឺរ៉ុបឬក៏អង់គ្លេសក៏សំខាន់ថាអាចតែតាំងអង់គ្លេសឬក៏រដ្ឋាភិបាលរបស់អង់គ្លេសគឺក៏អាមេរិកតែម្ដងនេះគឺមានផលចំណេញសម្រាប់ពលរដ្ឋនិងជាតិសាសន៍ច្រើនជាងតែមិនដាប្រទេសដែលមានប្រព័ន្ធភាពជួយនឹងមហាអំណាចចិនទីកាលបើសិនជាមានរំងំឬក៏ពលរដ្ឋអង់គ្លេសគិតពីសហគមន៍ជាតិទីទៅថាផលដែលបានហ្នឹងគឺវាអត់បាន តោះទុកឬក៏ថានៅសម្រាប់ប្រជាជាតិគុំវងវិញវិញទេបាទនេះថាវាឆាប់ជួនគេមិនគិតឬក៏ពាក់ព័ន្ធទៅជាមួយទៅផលដែលគេផ្ដល់ឲ្យទេគឺគិតតែពីផលដែលគេយកទៅវិញគេយកបានទៅចិនវិញបាទអញ្ចឹងផលដែលមានកើតឡើងនៅក្នុងបណ្ដាប្រទេសដែលចិនសាបជាប់សាជាជាមួយនឹងគឺគិតថាការប្រទេសនោះបានឬកើតមានផលអីគឺគិតតែនេះជាសេដ្ឋកិច្ចយើងមើលឃើញពីនឹងខុសគ្នាអញ្ចឹងបើយើង ជាការពិតណាស់ដើមឡើយជ្រោយចង្វាក្រុងតែជាតំបន់ជាក្រុងដែលមន្ត្រីគេចាប់អារម្មណ៍ប៉ុន្មាននោះទេក៏ប៉ុន្តែនៅរយៈពេលចុងក្រោយនេះខណ្ឌជ្រោយចង្វាបានក្លាយទៅជាទីក្រុងរណបដរាក់ទាញការពង្រីកនេះបាននាំឲ្យមានការប៉ះពាល់ផងដែរដល់ការរស់នៅរបស់ប្រជាពលរដ្ឋជាក់ស្ដែងនាថ្ងៃនេះធូរធារបានជួបសម្ភាសជាមួយស្ត្រីវ័យចំណាស់ម្នាក់ដែលបានរងផលប៉ះពាល់ពីការពង្រីកនៅផ្លូវជាតិលេខ 6A ដែលມັນຕອນបានទទួលសំណងអ្វីពីអាញាធរជាបន្តសូមស្ដាប់នៅបទយកាស្ដីពីជីវិតក្រោយការផ្លាស់ប្ដូរពីជ្រោយចង្វាទៅជាតំបន់អភិវឌ្ឍទីក្រុងរណបខ្ញុំរៀបបបាវិធានាតាំងពីគេរហូតផ្ទះរហូតអីទៅខ្ញុំហូរកន្លែងនៅគ្មានទេដល់សំដីគេនៅហើយថាជួយសំណងសំណងគេអត់តងសោះចាំមើលដល់8ឆ្នាំហើយគេអត់តងមានតងមានអីហើយត្រូវខ្ញុំមកងឹតឆ្នៃទៀតនៅដេកទីកំឡុងកូនកំឡុងតាខ្ញុំរហូតអីបានហងៃនឹងនោះ
con khi ông phèm nè miền phố xa phi ai này hòa ngay nợ bay đây kia ta cũng làng con tới hòa ngay nên nó kiếm thợ ấy ca nâng con nâng lực ấy văn đặt tam làng nâng lực này họ na mà ngay chọn món chọn ấy tư bị chọn món tư kia lực ấy văn đặt làng tư ấy tư ban mà ngay tì mơn của anh đó sẽ ấy chỉ vất hòa ngay nâng tôi hôm đây cũng về tu tế đây cũng về phơ mai tôi đã đi về tập em đọc từ dân nâng chạm khăn nó chặt vô ở lì nhai khi mọi miền ấy nơi tê cái cắt thơ phơi ở hai cắt thơ phơi nâng thủ mong nâng ở hai khi miền ấy ní chia sầm lên lục dây bao sầu quần quạt chia bồ rót rồng cua đây thì mình nhé nông chấm nâu bồ rót rồng cua chia trang cua sáp sáng tiết ได้รู้เนื้อพรมเกียนเคลียงสงการจุโรจังวะคันจุโรจังวะสตรีวัยหกสิบชั่นพลายรูปนี้บานทลายแตงตะมุกเกรียมกรอมท้าก็ลองมอกอัญญาทอดทรวบสัญญาพดสำนองจูนกอดเจียได้ตมหมประใบแมทกลดับปีแมทหนึ่งลุยจำนวนปีเลียนเรียลก็ปนใต้ระหงมาดอเป็นนิคเมียนกาดสไรนามุ้ยปีอัญญาทอลอยค่ะดอกเสียไอ้เอาจะน้องเอาจะน้องหกบาทละห้องตั้งพี่น้องเมาเจ้าในจำมือจำมือถ้าแกเอาดาวสมดีกันเลยนั่งยมหวังไอ้สมดีกันเลยเต้จำมือกับดอกเสียไอ้นั่งสนองยำสนองกาสนองน้องจ้าเอาลุยปีเลี่ยมให้ใดนกปีกันดอกไม้ปะดอกปะตั้งผมใบปะดอกปีน้องบัดละหดบัดชงละหดตั้งปีน้องเมาเอาลุยปีเลี่ยมก็อดเมียนไอ้ก็อดเมียนตั้งอ้ออดตั้งสมใจกันเลยสมใจกันเลยสมใจกันเลยนะเจี๊ยสตรีโจเรียไทม์แจงปิกาพเนจรมาคางพงนุกอดปรังเรียบรอบปรับขยมเสียท้ากอดรงจำเมื่อดำนอสไรปีอัญญาท่อระยะเป้ประบายชนะบกหอยใต้มันเคยเมียนกาเกิดกู้เอาไว้เลยปัจจุบันลูกเจี๊ยนังกรุซาตรารุนเนอร์พญาชีวิตเลอได้เก๋ขนมต้มจูเรียตรุดตรมเปราะต้องได้สั่งแต่เมื่อปีเล็กเคยดอกกาดหอยไว้ได้การตายลมบ้าเชียงนี้เตียดนุคือก็เตรรวนเนยจมวยก้นก้นแต่งปรามเนะได้สดแต่เมียนกรัวซาหอยได้นุอัตตาหมวยจ้าก้าวสมเปิลเนี่ยจังบ้านไอ้ที่เตะเอามันเลยวิ่งน้องบ่หูเจ้าเตะหูเจ้าเอาหายส้มตับเตะทำไมจังเลยจังทางกัดเกี่ยวกับใหญ่ได้การมุ่งกัดก็อัดเมียนเอาเปอร์อัดเมียนเอาไอ้ที่อัดเมียนมาสู้น้องอันยังปะกวาดขวานตะเพียบปะท่าเชียนในในสันเตอร์ตาเย่เย่ในถั่วถั่วในหนึ่งสันเตอร์กลุ่มบานเอาจุดนองเอาไอ้เจ๊ตะนึกจำมืองใบชะน้ำหายนั่งเจ๊ตะนึกจำมือเจ้าส่งได้กันในตัวนะย่อมในหนองเจองอจอบแคลงเป็นเจองอไปตอนนี้ก็เธอแคลงลงเต็กย่อมมาส่งได้ในในส่งได้ทางในในมาเอาจ่าบานทับบานนะชีวิตย่อมวีตเนียนะวีตเนียหึงดาวส่งได้กันในถ้ามันมีวีตเนียไอ้ที่จังกระลองเมาจีบรถได้เราประทังคนก่อนដាក់ទៅដែរដាក់ទៅចំដែរអត់មានលទ្ធផលអីឃើញចិនជាចាញ់មកលឺឲ្យអីឲ្យអីចេះតែថាឲ្យនៅចាំនៅចាំចេះតែនៅចាំរងចាំមើល8ឆ្នាំហើយអត់មានឃើញអីសោះតាំងពីយើងពង្រីកដីពង្រីកខ្នល់នឹងមកចេះតែចាំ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 រហូតដល់រាល់ថ្ងៃនេះលោកជាយរៀបរាប់ពីការរស់នៅក្នុងសភាពជាជនទីតក្រនិងជាជនពិការរបស់គាត់មុនពេលដែលសាលាខណ្ឌចុះរុះរើផ្ទះគាត់យ៉ាងដូចនេះ
ចាប៉ះកងហွာងៃទៅយប់យប់ឡើងប៉ះម៉ូតូប៉ះអីទៅនឹងពីដើមមកខ្ញុំនៅនឹងពីខ្ញុំនៅមិនទាន់ល្ងិតផ្លែខ្ញុំអុំទូកដល់ព្រលឹបដល់អីទៅយកមកលក់ទៅក្រោយពីអាញាធរខណ្ឌចុះរុះរើផ្ទះគាត់ដើម្បីពង្រីកផ្លូវមកលោកយាយត្រូវរស់នៅយ៉ាងលំបាកវេទនាគាត់ក៏បានសុំឲ្យអាញាធរក៏ដូចជារដ្ឋាភិបាលជួយពន្លឿនការដោះស្រាយ ជាសំណងជូនគាត់ព្រោះការរស់នៅដោយសុំដីគេស្នាក់នៅសពថ្ងៃនេះគឺពិតជាលំបាកមិនដឹងជាត្រូវគេបណ្ដឹងចេញនៅពេលណានោះទេនិងមិនដឹងជាទៅរស់នៅទីណាទៀតនោះទេសុំពើសុំតែផ្ទះនៅមួយសុំតែផ្ទះបានសុំតែផ្ទះបានខ្ញុំអត់ចង់បានហើយខ្ញុំសុំតែផ្ទះព្រោះផ្ទះខ្ញុំគេហូបអស់ហើយហូបខាងមកហូប ហូអស់ហើយខ្ញុំសុំតែផ្ទះនៅវិញខ្ញុំអត់មានសុំអីទេសុំតំណងសុំតែផ្ទះខ្ញុំសុំតែផ្ទះហើយទៅចោលចាស់ហើយខ្ញុំដឹងធ្រូអីតាក៏ចាស់ខ្ញុំក៏ចាស់ដឹងធ្រូអីរងថ្ងៃពឹងដែលសាតកូនទីដែលសាតកូនថ្ងៃណាគេជួលជួលថ្ងៃណាគេមិនជួលទៅក៏ពិបាកអង្គុយផ្នែកទៅហើយទៀតខ្ញុំចង់គាត់ទៅទៅណាមានទេមានទាំងខំអីទេខ្ញុំរងថ្ងៃបើជឿ យ៉ាងណាក្តីសង្ឃឹមរបស់គាត់ហាក់ដូចជានៅឆ្ងាយនៅឡើយខណៈដែលការដាក់សំណើសុំអន្តរាគមន៍ពីអាជ្ញាធរដែនដីជាច្រើនលើកច្រើនសារមកនោះហាក់គ្មានប្រសិទ្ធភាពនិងគ្មានដំណោះស្រាយលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តមនស្សស្ដាប់ពេលវេលានៅក្នុងកម្មវិធីព័ត៌មានបានឈិងចូលមកដល់ទីបញ្ចប់អរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់លោកអ្នកនាងនិងសូមជម្រាបផងដែរថាលោកអ្នកអាចតាមដានស្ដាប់នៅកម្មវិធីព័ត៌មានរបស់វិទ្យុ VAYO នៅក្នុងរយៈពេលមួយថ្ងៃគឺ3ម៉ោងនៅពេលព្រឹកគឺម៉ោង 6រហូតដល់ម៉ោង 7ព្រឹកពេលថ្ងៃម៉ោង 12រហូតដល់ម៉ោង 7យប់ដែលឡែកលោកអ្នកក៏អាចតាមដានតាមរ
ឆ្កងដែលកើតមានហើយនឹងសូមអរគុណដល់ក្រុមការងារដែលបានជួយសម្រួលបញ្ហាប្រជាជាតិទេខណៈពេលនេះនាងខ្ញុំយ៉ាងលីណានិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា